ជំរាបសួរសួស្តីអ្នកនរគ្នាចឹងក្នុងវីដេអូហ្នឹងខ្ញុំចង់បដាស់ទឿនអ្នកនរគ្នាតទៅជាមួយនឹងបញ្ហាកូវីដមេរោគកូវីដឥឡូវហ្នឹងណាអញ្ចឹងដោយសារតែអ្នកនរគ្នាដឹងសបាយការឆ្លងនៅក្នុងសហគមន៍ហ្នឹងគឺមានកម្រិតខ្លាំងខ្លះមែនទែនឥឡូវហ្នឹងហើយខ្ញុំចែកចំណែកព័ត៌មានខ្លះដែលអាចជួយការពារអ្នកនរគ្នាពីកូវីដ19នឹងបានណាអ្វីដែលសំខាន់ក្នុងវីដេអូហ្នឹងខ្ញុំចង់ដាស់ទឿនអ្នកនរគ្នាក្នុងការថែរក្សាសុខភាពរបស់ខ្លួនហេតុអីបានការថែទាំសុខភាពរបស់ខ្លួនមានសារៈសំខាន់នៅក្នុងរយៈពេលឬក៏ដំណាក់កាលហ្នឹងយើទៅការថែសុខភាពរបស់ខ្លួនហ្នឹងគឺសំខាន់រហូតទេប៉ុន្តែគាត់ខ្ញុំចង់ដាស់តឿនអ្នកនរគ្នាតទៅជាមួយនឹងការថែសុខភាពរបស់ខ្លួនដែលសារតែអ្នកនរគ្នាដឹងស្រាប់ហើយបញ្ហា COVID ឬក៏មេរោគ COVID-19 ហ្នឹងគឺវាឆ្លងដោយសារតែការដកដង្ហើមជាមួយនឹងការញ៉ាំអីចំណីអាហាររបស់យើងអញ្ចឹងណាអញ្ចឹងវាចូលទៅតាមផ្លូវហើយមាត់ជាមួយនឹងផ្លូវចំបោះរបស់យើងអញ្ចឹងបើយើងថែរក្សាផ្លូវមាត់របស់យើងកុំឲ្យមានមេរោគច្រើនយើងដោះសម្អាតថ្មីយើងសម្អាតបញ្ហាក្នុងបរិវេណមាត់យើងឲ្យបានស្អាតវាអត់សូវមានមេរោគនៅពេលដែលយើងញ៉ាំចំណីអាហារចូលឬក៏ដកដង្ហើមចូលប្រព័ន្ធនៃការដកដង្ហើមយើងក៏អត់សូវមានមេរោគដែរអញ្ចឹងវាអាចក៏ជាកត្តាមួយដែលធ្វើឲ្យអ្នកនរគ្នាមានសុខភាពល្អនិងអាចការពារខ្លួនអ្នកនរគ្នាពីមេរោគផ្សេងៗដូចគ្នាអញ្ចឹងថ្ងៃខ្ញុំចង់ដាស់តឿនអ្នកនរគ្នាក្នុងការទី1គឺបើសិនជាអាចអ្នកនរគ្នាគួរតែពោតទឹកជាមួយនឹងទឹកអំបិលជារៀងរាល់ព្រឹកឬក៏ជារៀងរាល់ពេលណាខ្ញុំញ៉ាំចំណីអាហារហើយដោយសារតែការខ្ពស់ទឹកអំបិលហ្នឹងគឺវាអាចជួយលាងសម្អាតបរិវេណក្នុងមាត់អ្នកខ្ញុំផងហើយជាមួយនឹងកន្លែងដើមកអ្នកខ្ញុំផងអញ្ចឹងការខ្ពស់មាត់ហ្នឹងគឺវាងាយស្រួលមែនទែនអ្នកខ្ញុំគ្រាន់តែលាយអំបិលចូលក្នុងទឹកហើយឡំឡងរបៀបទឹកឡំឡងអញ្ចឹងណាហើយអ្នកខ្ញុំអាចខ្ពស់ដែរងើយកោះហើយដូចយើងខ្ពស់ពីក្មេងអញ្ចឹងឡកអរអញ្ចឹងទៅអញ្ចឹងនេះក៏ជាការខ្ពស់មាត់ដែលត្រឹមត្រូវបើអ្នកខ្ញុំគ្រាន់តែខ្ពស់ពលធម្មតាអញ្ចឹងគឺវាអត់អាចទៅដល់ដើមកនឹងបានទេអញ្ចឹងអូខេគ្រាន់តែពេលខ្ពស់អំបិលហ្នឹងណាព្រោះតែងើយកហើយខ្ពស់វាដើម្បីឲ្យវាអាចរៀបសម្អាតដើមកនឹងបានចំណុចទី2ដែលខ្ញុំចង់ដាស់តឿនអ្នកនរគ្នាគឺការសម្អាតមាត់ធ្មេញរបស់អ្នកនរគ្នាអញ្ចឹងការសម្អាតមាត់ធ្មេញអ្នកនរគ្នាបើក្នុងនេះខ្ញុំចង់បញ្ជាក់តទៅជាមួយនឹងការសម្អាតធ្មេញតែម្ដងអញ្ចឹងសម្រាប់ធ្មេញអ្នកនរគ្នាអ្នកនរគ្នាអាចដោះបានស្អាតគ្រប់ផ្ទៃទាំងអស់មិនមែនមានន័យថាដោះតែផ្ទៃខាងមុខនេះទេគឺយើងដោះតែផ្ទៃខាងក្នុងនេះផងដោះខាងផ្ទៃទៅពីនឹងផងអញ្ចឹងការដោះថ្មីគឺងាយស្រួលមែនតើដើម្បីចំណាំគឺអ្នកភីគ្រាន់តែឲ្យប្រកបបញ្ជាថាពេលអ្នកភីដោះថ្មីហើយគឺអ្នកភីអត់មានសំអេចប់នឹងថ្មីអញ្ចឹងយើងអាចឆក់កញ្ចក់មើលដើម្បីពិនិត្យមើលថាយើងដោះថ្មីបានស្អាតនៅហើយការដោះថ្មីហ្នឹងគឺងាយស្រួលមែនតើអ្នកភីសម្រាប់ថ្មីលើគឺយើងដោះពីលើចុះមកក្រោមហើយសម្រាប់ថ្មីក្រោមគឺយើងដោះពីក្រោមឡើងទៅលើអញ្ចឹងវាប្រជាហ៎លើចុះក្រោមក្រោមឡើងលើដើម្បីអីបើអ្នកអខេដោះរបៀបដោះទៅមុខទៅខ້ອຍទៅខ້ອຍបែបនេះគឺវាធ្វើឲ្យអ្នកថ្មីអខេសឹកហើយងាយនឹងស្រីវងាយនឹងមានបញ្ហាផ្សេងផ្សេងជាដើមការដោះថ្មីគឺខ្ញុំសូមឲ្យអ្នកអខេដោះរៀងថ្នមថ្នមដោយសារតែការដោះខ្លាំងវាអាចប៉ះពាល់ដល់នឹងទី1គឺសឹកថ្មីហើយទី2គឺវាធ្វើឲ្យអញ្ចាញរបស់អ្នកអខេស្រក់ឬក៏វាឲ្យអញ្ចាញយើងហាក់ទៅខោចហាក់ទៅស្ដាងឡើងទៅអញ្ចឹងការដោះថ្មីគឺអ្នកអខេត្រូវថ្នមមែនតើហើយចំណុចទី3គឺការប្រាហ្វ្លោសការប្រាស់ floss នេះគឺអាចបញ្ជាក់ថាអ្នកនរគ្នាគឺបានយកចំណេះហាដែលនៅចន្លោះថ្មីហ្នឹងបានស្អាតអញ្ចឹងការប្រាស់ floss គឺងាយស្រួលមែនតើអ្នកនរគ្នាគ្រាន់តែយក floss ហ្នឹងកាន់ក្នុងរាមដៃ2ហើយយើងកាន់ក្នុងរាមដៃបែបនេះហើយយើងអាចតាក់ថ្មីយើងមួយឲ្យប្រកបជាថាយើងយកអាសាច់ឬក៏កាក់សំណល់ចំណេះហានៅចន្លោះថ្មីហ្នឹងយកចេញបានស្អាតឬក៏អ្នកនរគ្នាអាចប្រាស់ជាមួយនឹងដង floss ក៏បានដែរដែលខ្ញុំដាក់រូបនៅលើហ្នឹងឲ្យអ្នកនរគ្នាមើលហើយចំណុចទី4ដែលខ្ញុំចង់ដាស់តឿនអ្នកនរគ្នាគឺការញ៉ាំវីតាមីន C អញ្ចឹងខ្ញុំសូមឲ្យអ្នកនរគ្នាចាប់ផ្ដើមបរិភោគឬក៏ញ៉ាំវីតាមីន C ដែលជាថ្នាំក្រពលេក៏បានឬក៏ថ្នាំទឹកពុះក៏បានដែរអញ្ចឹងអ្នកនរគ្នាអាចញ៉ាំជារៀងរាល់ព្រឹកបានអាចដើម្បីថែទាំសុខភាពយើងពីខាងក្នុងឡើងវិញឲ្យយើងមានសុខភាពមាំមួនវាជួយឲ្យរាងកាយរបស់យើងអាចប្រឆាំងជាមួយនឹងមេរោគផ្សេងផ្សេងបានចំណុចចុងក្រោយដែលខ្ញុំចង់ដាស់តឿនអ្នកនរគ្នាគឺការដាហាជិះនៅក្រៅចុះសម្រាប់អ្នកណាដែលគាត់អត់មានការចាំបាច់ជិះនៅក្រៅទេគឺមិនបាច់ជិះនៅក្រៅទេយើងធ្វើម្ហូបញ៉ាំនៅផ្ទះឬក៏យើងអាចទិញរបស់ delivery បានណាអញ្ចឹងការទៅញ៉ាំនៅហាងផ្ទាល់ឬក៏ការទៅដាហានៅក្រៅដើរលេងជាដើមអាហ្នឹងឥឡូវកំពុងជាហានិភ័យមួយសម្រាប់អ្នកនរគ្នាអញ្ចឹងខ្ញុំសូមអ្នកនរគ្នានៅផ្ទះថែទាំសុខភាពបានល្អជាពិសេសអ្នកភេទដឹងហើយបើយើងអត់ថែទាំសុខភាពរបស់យើងបានល្អទេបើយើងឈឺយើងអត់សូវអីប៉ុន្តែបើយើងឆ្លងទៅដល់គ្រួសារយើងគឺជាបញ្ហាធំមែនតើតែបើអ្នកនរគ្នាមានការចាំបាច់ជិះនៅក្រៅមែនអ្នកនរគ្នាត្រូវតែពាក់ម៉ាស់ជាប្រចាំហើយកុំយកដៃប៉ះនឹង
tay khả mục là bọn mát nắng để xa tại bây giờ đoàn hàng tới à mát nắng cứ viết ban và lại nâng mê rốt nâng khăn khả nâng hao vậy hai mùa tiết nào khi thời tài ở xa liên đai cho mùa tắc sở bố rồi có nào khi ai do gel rồi có alcohol spray đại nào khi ai do tam hôn bán ở bây liên đai một nâng dương bạc bạc bệnh mốc bỏ dương rồi có nhằm cho nè hai chữ đàm cho nhóm sẵn khăn thang nào khi nâng stay safe ở khí nế mình sẽ bắt đập hiếp thay tông sọc phía bàn mòn muốn hai cùng play thay tông sọc phía mọt phía bằng nạc hay phòng chẳng ở con nạc hay xin mẹp kẹt tôi sẽ video mới nế hay cùng play chạy lại video mới nó chìm tật đo mà lời chỉ tìm sẵn lại bao dương phóng hai chúc mình video khỏi nạc hay bye bye.